ខាងផ្នែកអ្នករោស៊ីព្រោះអីខ្ញុំដូចជាស្ពីនអញ្ចឹងនៅពាក់កណ្ដាលអ្នករោស៊ីនិងអ្នកធ្វើការអញ្ចឹងហើយខ្ញុំតឹងតាំងពីផ្នែកភាគច្រើនគេអ្នករោស៊ីតកាលណាគេមានបានគេអត់ដែលមកនិយាយមកបង្ហាញរបស់បង្ហាញអំពីល្បិចកលទៀតនោះរបៀបល្បិចកលរោស៊ីរបស់គេធ្វើម៉េចឲ្យបានមានបានណាបើកាលណាគេរកបានឲ្យសូមបីអ្នកខ្លះបងប្អូនបង្កើតក៏មិនត្រូវគ្នាហ្នឹងតកាលណារោស៊ីមុខរបរដូចគ្នាអានេះជាការពិតទៅបងប្អូនភាគច្រើនគឺតកាលណាគេធ្វើម៉េចមួយមិនបង្ហាញបើខ្ញុំជាលពឹសមកជារញ៉ៃខ្លះខ្លះកូនរបស់ខ្ញុំតាំងពីអត់ចេះខ្មែរទេអាហ្នឹងសូមអភ័យទោសព្រោះអីពួកគាត់នៅកើតនៅសហរដ្ឋអាមេរិកនេះដូច្នេះគាត់មិនចេះខ្មែរបើចំពោះខ្ញុំបើចេះភាសាខ្មែរល្អប៉ុន្តែបើពួកគាត់មិនចេះក៏មិនជាបញ្ហាធំដុំដែរព្រោះអីយើងនៅប្រទេសក្រៅយើងត្រូវការភាសាដែលទឹកដីដែលយើងរស់នៅដូចយើងនៅសហរដ្ឋអាមេរិកយើងត្រូវចេះភាសាអង់គ្លេសសូម្បីតែកូនខ្មែរនៅស្រុកខ្មែរមួយចំនួនមិនទាំងចេះភាសាខ្មែរផងអ្នកដែលមិនឲ្យកូនរៀនភាសាខ្មែរគឺអ្នកទាំងនោះមើលងាយអសរសាស្ត្រជាតិខ្មែរបានមិនឲ្យកូនរបស់ខ្លួនឯងចេះភាសាខ្មែរយើងនៅទឹកដីណាទោះបីអ្នកឯងមកពីចិនមកពីយួនក៏ដោយត្រូវតែឲ្យកូនរបស់យើងចេះភាសាខ្មែរព្រោះអីយើងកើតនៅស្រុកខ្មែរយើងរៀននៅស្រុកខ្មែរមិនមែនដូចអ្នកមួយចំនួនតូចជាពិសេសអ្នកមានស្អីសិតអុកញ៉ាសិតស្អីគេខ្ញុំមិនចេះហៅដែរណាសម័យឥឡូវហ្នឹងកូនអត់ឲ្យរៀនខ្មែររៀនសិតអង់គ្លេសអាហ្នឹងបានន័យថាមើលងាយជាតិសាសន៍ខ្លួនឯងទោះបីអ្នកឯងចេញទៅដល់ណាក៏គេមិនឲ្យតម្លៃអ្នកឯងទេព្រោះអីអ្នកឯងកើតនៅស្រុកខ្មែរមិនចេះភាសាខ្មែរបើថាកូនយើងកើតនៅអាមេរិកអាហ្នឹងមិនចេះភាសាខ្មែរអាហ្នឹងធម្មតាហ្នឹងព្រោះអីគាត់ចេញទៅក្រៅមិត្តភ័ក្តិទំនាក់ទំនងការងាររបស់គាត់ប្រើតែភាសាអង់គ្លេសហ្នឹងកូនខ្ញុំអត់ចេះភាសាខ្មែរប៉ុន្តែគាត់ចេះតែអង់គ្លេសនិងស្ប៉ែននេះព្រោះអីស្ប៉ែននេះវាសំខាន់ដែរណាទៅកន្លែងណាក៏ស្ប៉ែននេះណាស្ប៉ែននេះគឺជាភាសាទី2នៅសហរដ្ឋអាមេរិកនេះណាកូនក្មេងអានេះនិយាយទៅមួយចំនួនកាលណានិយាយទៅប៉ះពាល់ដល់គេកូនក្មេងខ្លះយើងឃើញពីក្មេងគាត់បានមាត់បានកដោយល្វីសំដីដូចមនុស្សចាស់អញ្ចឹងប៉ិនខ្ញុំមិនចង់និយាយនៅស្រុកខ្មែរមានកូនតូចមួយកំពុងល្បីល្បាញសម្បើមណាហើយកាលណាក្មេងតែអាយុ4 5 6ឆ្នាំដោយថាវ័យហ្នឹងគឺវ័យកំពុងលូតលាស់អាខួរក្បាលក៏កំពុងលូតលាស់ដល់តែពេលវ័យដែលកំពុងលូតលាស់ហ្នឹងយើងចេះតែសម្រុកបញ្ចូលអ្វីអ្វីដោយថាយើងចេះបខំគាត់ឲ្យគាត់ចង់ចាំឲ្យចង់គាត់ចង់ចេះព្រោះអីឃើញគាត់ឆ្លាតគាត់ប្រកែនៅនេះចេះតែបខំចេះញាត់ដល់តែញាត់ដល់ពេញខួរក្បាលគាត់
ដល់តែពេលយើងនៅតូចអាគ្រួក្បាលនៅតូចហើយបើកាលណាគ្រួក្បាលយើងនៅតូចយើងរៀនដំមុំបានទេទុកប្រឡោះទុក space ឲ្យវាណាដល់ពេលយើងក្រោធំឡើងអាគ្រួក្បាលអាគ្រួក្បាលយើងក៏ធំអំចំណេះដឹងរបស់យើងក៏កើនអា space ដែលទំនេរហ្នឹងក៏វាធំដែរដល់កាលណាឃើញកូនចៅបកែមាត់បកែកបានមាត់បានសម្ដីពីតូចយើងចេះបខំចេះបថែមបថែមថែមញាត់គាត់ឲ្យចេះដងដោយមនុស្សចាស់មែនតើណាដល់បខំបខំទៅគាត់ចេះដឹងមែនហើយអ្វីៗគាត់ចេះដឹងពេញខួរក្បាលរបស់គាត់ពេលគាត់នៅក្មេងអញ្ចឹងប៉ុន្តែដល់ធំឡើងអាចំណេះដឹងគាត់ខួរក្បាលរបស់គាត់វាណែនហើយដល់ពេលណែនហើយដល់ពេលធំឡើងអាខួរក្បាលវរិជប៉ុន្តែអាចំណេះដឹងដែលយើងញាត់គាត់ពីក្មេងវាពេញដល់ពេលវាពេញទៅដល់រីកទៅអាខួរក្បាលរីកធំអាចំណេះនៅក្នុងដឹងស្រាប់ក៏វារីកធំដូចគ្នាអញ្ចឹងហើយបើវាពេញទៅដល់ធំមែនតែនទៅវាអត់ទៅប្រកែអាហ្នឹងមួយចំនួនមិនមែនទាំងអស់ទេព្រោះអីខ្ញុំឃើញកូនមិត្តភ័ក្តិរបស់ខ្ញុំ4 5នាក់ហើយពីក្មេងសិតតែប្រកែសម្ដីប្រកែខ្លាំងអ្នកណាក៏តសើអ្នកណាក៏អីដែរហើយដល់ទីផុតឡើងទៅចូលដល់មហាវិទ្យាល័យក៏អត់រឹងមាំគាត់ប្រកែគាត់ឆ្លាតពីតូចមិនមែនថាគាត់ខ្សោយមែនទេគាត់ដូចថាគាត់មិនរឹងមាំដូចជាការរំពឹងទុករបស់ឪពុកម្ដាយពីព្រោះឃើញកាលនៅពីតូចដូចស្វាហាប់ចេះដឹងនិយាយដូចមនុស្សចាស់អញ្ចឹងប៉ុន្តែខ្ញុំឃើញ4 5នាក់ឯងដល់ចូលមហាវិទ្យាល័យបានតែល្មមមុំវាមិនបានខ្លាំងខ្ញុំមិនចង់និយាយរឿងគេព្រោះរឿងគេយើងមើលពីចង្ងាយយើងមិនសូវច្បាស់លាស់ហ่ะបើនិយាយពីកូនខ្ញុំកូនខ្ញុំអត់សូវនិយាយស្ដីទេតូចខ្ញុំចេះតែព្រួយបារម្ភដែរតែអត់សូវនិយាយស្ដីអញ្ចឹងតែយើងរៀនធំឡើងទៅមិនទៅវល់វល់តាមអត់តាន់គេតាមពិតការគិតការបារម្ភរបស់ខ្ញុំខុសតាពិតក្មេងៗនៅផ្ទះជាមួយយើងមនុស្សចាស់វាអត់សូវនិយាយប្របាច់ដូចកូនគេអ្នកដតីកូនគេអ្នកដតីនិយាយប្របាច់ទៅដោយសារសម្ដីដូចមនុស្សចាស់ចឹងដែរខ្ញុំទៅនិយាយហើយមិញហ្នឹងចឹងដល់កូនខ្ញុំអត់ទៅនិយាយប្របាច់ប្របោចឯពីតូចប៉ុន្តែមានកាយនិយាយប៉ុន្តែដល់គាត់ធំពេញវ័យទៅបានដឹងថាអូចេញទៅក្រៅគាត់មិនមែនស្ងាត់ស្ងៀមស្ងៀមដូចនៅក្នុងផ្ទះអានេះប្រៀបបានដូចថានៅផ្ទះកូនឆ្មាចេញក្រៅកាលណាកូនខ្លាអាហ្នឹងបានល្អយើងនៅផ្ទះកូនឆ្មាប៉ុន្តែយើងចេញទៅក្រៅយើងកូនខ្លាកុំឲ្យយើងនៅផ្ទះកូនខ្លាដល់ចេញទៅក្រៅកូនឆ្មាគេតកាណាយើងនៅផ្ទះខ្លាំងកែដូចកូនខ្លាប៉ុន្តែចេញទៅក្រៅកូនឆ្មាហ្នឹងអត់កើតទេទុកចិត្តឲ្យនៅផ្ទះកូនឆ្មាចេញទៅក្រៅកាណាខ្លាយកូនខ្លាហ្នឹងបានល្អកាណាខ្ញុំនិយាយអញ្ចឹងចេះថាខ្ញុំអួតអានេះមិនមែនជាការអួតអានទេគាត់ដូចថាចង់បកស្រាយចង់បង្ហាញ
ព្រោះអីមនុស្សយើងមួយចំនួនធំគាត់អត់បានយល់ដល់ចំណុចហ្នឹងជួនកាលគេនិយាយការពិតគេនិយាយភាកខ្លះខ្លះវែកញែកទៅទៅជាថាអ្នកនឹងអួតអ្នកនឹងអីទៅវិញអ្នកដែលគិតអញ្ចឹងគឺគិតខុសធម្មតាបើកាលណាយើងចង់និយាយអ្វីមួយជាការពិតយើងទៅវែកញែកពីចំណុច pro and con បានន័យថាចំណុចវិជ្ជមាននិងអវិជ្ជមានបើកាលណាយើងមិនវែកញែកទាំងពីរហ្នឹងទេយើងមិនអាចរកចំណុចណាត្រូវចំណុចណាអាក្រក់បានទេហើយឃើញកម្មមុនខ្ញុំផុសផ្ទះរបស់ខ្ញុំជួលនោះឃើញបងប្អូនខមមិនច្រើនណាស់អរគុណបងប្អូនដែលបានខមមិនអ្នកខ្លះក៏ខមមិនល្អទៅអ្នកខ្លះក៏ខមមិនឲ្យជាយោបល់ទៅអ្នកខ្លះក៏ខមមិនថាខ្ញុំអួតអញ្ចឹងទៅចឹងហើយបានថាបើកាលណាគេបង្ហាញអ្វីៗខ្លះដើម្បីឲ្យបងប្អូនមួយចំនួនដែលអត់ដឹងអត់យល់យើងគួរតែទទួលយកការរៀនសូត្របើកាលណាគេមិនបង្ហាញចឹងធ្វើម៉េចបងប្អូនមួយចំនួនទៀតដែលពួកគាត់អត់ដឹងដូច្នេះពួកគាត់មិនអាចរៀនសូត្របានទេចឹងហើយបានពួកអ្នកមានមួយចំនួនធំគេមិនវិលវល់មកណែនាំពួកអ្នកដតីទេកាលណាគេមានបានគេគិតថាមានបានក្រុមគ្រួសាររបស់គេគេមិនវល់នឹងអ្នកដតីដោយសារខ្ញុំចេះលពឹសមាត់ខ្ញុំចេះតែនិយាយខ្លះៗព្រោះអីខ្ញុំជឿថាបើកាលណាយើងធ្វើអំពើល្អទោះបីគេមិនសួរគេមិនសុំយើងជួយប្រាប់ជួយណែនាំគេទៅយើងនឹងបានបន់ដែរខ្ញុំជឿទៅលើផលបន់មិនមែនដោយអ្នកខ្លះយកអ្នកក្រយកមកដាក់ពីមុខហើយធ្វើជាចំនួនបណ្ឌកាណាខ្ញុំនិយាយអញ្ចឹងទៅមានអ្នកខ្លះតិចទៀនខ្ញុំមកវីដេអូរបស់ខ្ញុំដោយថាវាមិនមានន័យនិយាយតិចទៀនតាវីដេអូរបស់គេអាហ្នឹងការពិតវាអញ្ចឹងបើកាលណាយើងនិយាយការពិតទៅគេតែងតាមានចំណិចតិចទៀនអញ្ចឹងហើយបានគេអ្នកចេះដឹងគេអ្នកមានគេមិនមកចែករំលែកជាមួយអ្នកដតីមូលហេតុដែលខ្ញុំចេះតែនិយាយខ្លះខ្លាយខ្ញុំជឿអំពើល្អរបស់យើងធ្វើទៅលើអ្នកណាមួយទោះបីអ្នកនោះមិនបានតបស្នងមកឲ្យយើងវិញក៏អំពើល្អរបស់យើងនឹងមិនសាបសូន្យដែរខ្ញុំជឿនៅលើអង្គកាយរបស់យើងមនុស្សម្នាក់ម្នាក់មានទេវតាតាមថែរក្សាមនុស្សម្នាក់មានទេវតាមួយតាមថែរក្សាដូចជាពន្លឺមួយអញ្ចឹងណាកាលណាយើងធ្វើអំពើល្អទៅអាពន្លឺរបស់យើងហ្នឹងកាន់តែមានរស្មីកាន់តែមានពន្លឺត្រចះត្រចង់ខ្លាំងឡើងហើយបើកាលណាយើងធ្វើអំពើអាក្រក់ទៅដូចជាទឹកយកទៅចាក់នឹងអាពន្លឺហ្នឹងវាឲ្យវាបថយអាពន្លឺហ្នឹងហេតុនេះក៏ខ្ញុំជឿកាលហ្នឹងនៅជំនាន់ពលពតខ្ញុំបកក្រោយបន្តិចទៅនៅជំនាន់ពលពតកាលហ្នឹងខ្ញុំរត់ពីតំបន់4ទៅព្រៃខ្ពស់
នៅព្រៃខ្ពស់នៃតំបន់2តំបន់2តំបន់3តំបន់3ពេលខ្ញុំរត់ពីអ្នកអាមិត្តភ័ក្ដិម្នាក់នោះលេរត់រត់រត់ទៅខ្ញុំជើយើងអ្នកពេញយើងមកខាងបាត់ដបងមានស្គាល់ទិសតំបន់អីដើររត់ពីតំបន់4ទៅតំបន់3ដើរតាមផ្លូវថ្នល់តាមពីវិលត្រីទៅតាមផ្លូវជាតិលេខ5ចុះទៅខាងបវលហើយបានចាក់ទៅព្រៃខ្ពស់ហើយទៅទៅនោះមានអយុធាវិយាមនៅខាងមុខហើយចៃដន្យអីខ្ញុំទៅចិត្តដល់យោកន្លែងយោធាប្រហែល1គីឡូដីមានតាម្នាក់បាត់បាក់អាទេសគោមកអីកាលហ្នឹងអ្នកមានអាទេសគោស្មើនឹងសម័យឥឡូវឡង់គ្រូសើអញ្ចឹងអ្នកមានអាទេសគោញ៉ាប៉ុលពតមានដោយថាគេគោរពគេឲ្យតម្លៃសម្បើមណាដោយអ្នកមាន570សម្បើមចំនួនឥឡូវនេះអញ្ចឹងព្រះបានដោយអុកញ៉ាអញ្ចឹងហើយគាត់មកដល់គាត់សួរវាចៅចៅចៃទៅណាហើយខ្ញុំពីណាប្រាប់គាត់ធោះធោះម្ដាយខ្ញុំគាត់គេចម្លៀសពីតំបន់4ឲ្យមកតំបន់3ជួយច្រូតស្រូវអញ្ចឹងណាហើយខាងហ្នឹងយួនវាយចូលហើយតើប៉ិនវាយចូលនៅខាងទិសខាងកើតមិនតាន់ចូលពេញទេខាងហ្នឹងហើយព្រោះអីយួនវាយចូលអញ្ចឹងហើយបានគេចលាសចាស់ចាស់ពីតំបន់3មកតំអើពីតំបន់4ទៅតំបន់3ជួយច្រូតស្រូវដល់តាហ្នឹងមកគេអីចៅអីទៅអញ្ចឹងតិចទៅជប់យោធាខាងមុខគេចាប់ណាឥឡូវចៅអីនេះឡើងជាតេះតាមកតាជួយដឹកចំឡងអាកន្លែងយោធាហ្នឹងហើយចាំផុតពីហ្នឹងចៅអីដើរទៅទៀតទៅហើយខ្ញុំពីរនាក់ហ្នឹងក៏បានជិះអតេះជាមួយតាហ្នឹងទៅអាហ្នឹងដូចថាគុណបនអំពើល្អរបស់យើងដែរណាបើកាលណាមិនមានតាសង្គមអង្គិចនឹងមកជួយដឹកចំឡងទេទៅមុខជួបអយុធាអយុធាយកធ្វើជាជូខ្វាយមកដល់ជាជំនាន់ហ្នឹងដឹងស្រាប់ហើយយើងរត់ពីតំបន់មួយទៅតំបន់មួយឆ្លងពីភូមិមួយទៅភូមិមួយអត់ច្បាប់អន្តរជាតិទៅចាប់បានសត្វទៅសម្លាប់ចោលហើយហើយទៅដល់កន្លែងយោធាហ្នឹងអាយោធាសួរអេពុកពុកជាជំនាន់អាពតគេហៅសិពុកពុកអញ្ចឹងហើយតកាណាអ្នកណាមានអាទេសគោដូចមានក្រេឌីតដែរណាដូចថាអ្នកនឹងសំបីតាពួកយោធាក៏គោរពគាត់ដែរគាត់ជាគាត់ចាស់ហើយគាត់នឹងគ្រូថ្នាំពុកពុកពួកឯងមិនឃើញទៅភូមិតែម្នាក់ឯងហើយគេមិនឥឡូវមកបានមិត្តពីរនាក់នេះមកពីណាហើយបានតានឹងក៏ប្រាប់ទៅអូមិត្តពីរនាក់នឹងជួយរកថ្នាំរកអីឲ្យពុកឈឺទៅព្យាបាលនៅនឹងភូមិឥឡូវនេះជាហើយដូច្នេះពុកនាំពីអ្នកហ្នឹងឡើងទៅភ្នំវិញដើម្បីជួយរកថ្នាំរកសង្កូវអញ្ចឹងណាដល់នេះរួចទៅបានតាហ្នឹងក៏ជួយដឹកឆ្លងផុតពីយោធាយាមហ្នឹងទៅទៅផុតយោធាហ្នឹងជាផ្លូវរៀងកោងរៀងអីបន្តិចមើលគ្នាលែងឃើញគាត់ក៏ឲ្យខ្ញុំពីហ្នឹងចុះដើរទៅមុខទៀតទៅហើយគាត់ក៏បងអាទេសកាច់ទៅខាងផ្លូវផ្សេងឡើងទៅភ្នំមិនដឹងភ្នំអីទេកាលហ្នឹងភ្នំអនុងឯងភ្នំតាផ្ដេឯងមិនដឹងខ្ញុំក៏អត់ស្គាល់ដែរជំនាន់ហ្នឹងឥឡូវក៏នៅអត់ស្គាល់ព្រោះអីខ្ញុំមិនមែនអ្នកបាត់ដំងផងយ៉ាងហើយបាទខ្ញុំជឿលើអាការធ្វើល្អរបស់យើងហើយមើលអាហ្នឹងមកវិញហើយ
រឿងស្រុកខ្មែរឥឡូវនេះមានអាក្បួនបោកមានអាអុកញ៉ាបោកតាមពិតអាវិធីបោកអារបៀបជាពីរ៉ាមីតហ្នឹងតាមពិតបងប្អូនអ្នកដែលបោកយើងច្រើនតែជាញាតិមិត្តនិងមិត្តភ័ក្ដិរបស់យើងបើអ្នកដតីមិនស្គាល់យើងមិនមែនញាតិមិត្តរបស់យើងមិនមែនជាមិត្តភ័ក្ដិរបស់យើងមិនអាចបោកយើងបានទេកាលពី20ឆ្នាំមុនក៏មានគេមកបបួលខ្ញុំទិញហ៊ុនដែរទិញហ៊ុនកាលហ្នឹងខ្ញុំមិននិយាយឈ្មោះ company ហ្នឹងឯងកុំឲ្យគេនេះគេទិញមហ៊ុន 25,000 មហ៊ុន 25,000 គេថាទិញហ៊ុនហ្នឹងទៅមួយខែបានចំណេញ1,000មួយខែ1,000មួយខែ1,000ប្រាក់ដើមរបស់យើងក៏នៅអដែលហើយមួយខែបាន1,000បាន1,000ហើយហ្នឹងក៏ជាមិត្តភក្តិរបស់ខ្ញុំដែរដូចថាគេរកបានគេប្រាប់យើងជួនកាលអ្នកហ្នឹងក៏ចាញ់បោកគេដល់នេះនាំឲ្យយើងចាញ់បោកគេបន្តអញ្ចឹងណាអ្នកដែលចាប់ផ្ដើមចូលរួមនឹងការបោកប្រាស់ពីរ៉ាមីតហ្នឹងអ្នកដែលបានដំបូងហ្នឹងមួយទឹក1,000ទឹកមកប៉ុអឺមួយខែ1,000មួយខែ1,000ទៅ2ឆ្នាំគេបានប្រាក់ដើមគេវិញហ៎ប៉ុន្តែអាអ្នកដំបូងហ្នឹងដែលចូលបានមួយឆ្នាំ2ឆ្នាំបានថ្លៃដើមមកវិញប៉ុន្តែអត់ឈប់ឲ្យលោបលោបទៅមុនដំបូងមានមួយចំណែក2ចំណែកដល់លោបអីចំណែងចំណែងនោះដាក់យក5ចំណែកដល់5ចំណែកទៅគេបានដូចថាយើងមួយចំណែកបាន1,000 5ចំណែកបាន5,000ហើយគេថែម5,000ពីលើហ្នឹងទៀតដូចបូណាស់អញ្ចឹងអានេះគេឡើងដូចយើងទៅជាគោលហើយកាលគេមកបបួលខ្ញុំហ្នឹងតាមពិតមិត្តភក្តិខ្ញុំដែលធ្លាប់ស្គាល់ហើយខ្ញុំនឹកស្មានថាវាយ៉ាងច្រើនមក2 3នាក់យោថា3នាក់យោមកយើងមានដឹងថាវាមកមក7 8នាក់វា7 8នាក់ហើយយើងតាម្នាក់ឯងហើយយើងថាយើងមិនទិញមិនទិញមិនចូលរួមមិនទិញមិនចូលរួមវានៅតែញ៉េពយលយើងញ៉េពយលយើងនឹងវាអូសទាញយើងអូសទាញយើងអញ្ចឹងទៅដល់នេះខ្ញុំក៏សម្រេចចិត្តអើចូល5,000សិនណាយើងដាក់5,000ថាអត់តាន់មានលុយឯ5,000សិនចាំមើលបន្តិចទៀតមានលុយបានថែមទៀតឲ្យគ្រប់មហ៊ុន 25,000តោះគេបាន5,000យើងចាប់ផ្ដើមអញ្ចឹងទៅបានគេអស់ចិត្តគេនាំនេះទៅដល់ហើយគេប្រាប់ឈ្មោះក្រុមហ៊ុនឈ្មោះអីអញ្ចឹងទៅខ្ញុំក៏ចូលប្រព័ន្ធអ៊ីនធឺណិតស៊ើបមើលក្រុមហ៊ុនហ្នឹងវាជាក់លាក់មែនអត់អញ្ចឹងណាអានេះរឿងឡើង20ឆ្នាំបាទខ្ញុំនិយាយបន្តិចហ៎ហើយមើលនេះអាឡៃអាទូរស័ព្ទនេះអ៊ីនត្រាំតិចចង់ភ្លេចហើយដល់សើចមើលទៅមិនសូវទុកចិត្តខ្ញុំទាលុយមកវិញទាលុយមកវិញវាអត់ព្រមឲ្យអាពេលដែលចាប់ផ្ដើមដំបងមកថាអឺបើកាលណាយើងមិនទុកចិត្តយើងមិនពេញចិត្តយើងអាចដកហ៊ុនវិញបានអានេះខ្ញុំចូលទៅ5,000អត់ព្រមឲ្យខ្ញុំវិញ
ខ្ញុំនៅ Pennsylvania អាពួកហ្នឹងវានៅ Connecticut ទាតាមទូរស័ព្ទអត់បានហើយទាទៅដល់ Connecticut បើកឡានតែ3ម៉ោងទៅដល់ Connecticut ទានឹងមកវិញអត់បានតើកាលណាយើងទៅគេព្រួតគ្នានិយាយរឿងចំណេញដោយអាសម័យបោកប្រាស់ឥឡូវនេះអញ្ចឹងអាសម័យបោកប្រាស់នេះឥឡូវនេះអញ្ចឹងគេគិតតែនិយាយរឿងចំណេញគេមកឲ្យយើងវិញខ្ញុំប្រាប់ថាខ្ញុំមកនេះគ្រាន់តែចង់បានអាលុយដែលខ្ញុំកក់នឹងមកវិញឯងបើមិនឲ្យខ្ញុំប្រយ័ត្នខ្ញុំធ្វើតាមផ្លូវច្បាប់កុំឲ្យខ្ញុំថាមិនយោគយល់គ្នាឯងណាគេនៅតែមិនព្រមឲ្យគេនៅនិយាយតែរឿងចំណេញអញ្ចឹងដល់ទៅពេលអានេះរឿងនេះតែនិយាយច្បាស់លាស់ពេកទៅអាអ្នកដឹងទៅវាខឹងយើងទៀតប៉ុន្តែមិនឲ្យខ្ញុំត្រឡប់មកផ្ទះវិញហើយក៏មានគេខ្ញុំមិនទៅពឹងអ្នកនោះទេប៉ុន្តែអ្នកនឹងមកថាអូនេះឥឡូវគេមានមុខតំណែងគេធ្វើនេះអាហ្នឹងអាមេរិកកាំងមិនមែនខ្មែរយើងអាហ្នឹងអាមេរិកកាំងមិនស្គាល់គ្នាប៉ុន្មានស្គាល់គ្នាល្មមដូចថានេះឥឡូវពីមុនគេធ្វើកម្រិតនេះឥឡូវគេឡើងដល់កម្រិតនេះណាមានការអីមានបញ្ហាអីអាចពឹងពាក់រកគេបានដល់គ្នាក៏ពឹងពាក់រកអ្នកនឹងទៅឥឡូវឡើងតាទាំងអស់គ្នាក៏ពឹងពាក់តានឹងថានេះខ្ញុំមានអាក្រុមហ៊ុននេះព្រោះមកបបួលខ្ញុំលេងហ៊ុនលេងអីអញ្ចឹងទៅឥឡូវខ្ញុំដាក់អស់លុយប៉ុណ្ណេះឲ្យទាមកវិញអត់បានទេឥឡូវអ្នកឯងជួយខលអាក្រុមហ៊ុននឹងតិចមើលមានអីអនុខលទៅដល់ខលទៅអាខាងនោះវាភ័យអាក្រុមហ៊ុនបោកប្រាស់នឹងវាភ័យដល់វាភ័យវាខលមកខ្ញុំថាអីគាត់ណាលុយប៉ុណ្ណឹងចាំបាច់តរោអ្នកនេះរោអ្នកនោះមករោរឿងគេខ្ញុំប្រាប់ថាខ្ញុំមានតរោអ្នកនេះមករោរឿងអ្នកឯងណាខ្ញុំគ្រាន់តែចង់បានលុយខ្ញុំមកវិញទៅហើយនិយាយស្រួលមិនអោយមានតែធ្វើអញ្ចឹងមានអីគាត់ណាមិត្តភ័ក្តិអាមេរិកកាំងខ្ញុំមួយនឹងខលទៅផ្លែតគេផ្ញើឆែកលុយមកអោយខ្ញុំវិញភ្លាមអញ្ចឹងបានថាអ្នកទាំងអស់គ្នាជាពិសេសអ្នកស្រុកខ្មែរស្ដាប់សម្ដីពូស្ដាប់សម្ដីតាប្រយ័ត្នអាអ្នកបោកប្រាស់អ្នកដែលបោកប្រាស់គឺសាច់ញាតិនិងមិត្តភក្តិជិតស្និទ្ធរបស់យើងនឹងឯងបើអ្នកដទៃយើងមិនទុកចិត្តទេប៉ុន្តែអ្នកដែលយើងស្គាល់មិត្តភក្តិយើងបងប្អូនយើងជួនកាលអ្នកនោះមានកំណត់បោកប្រាស់យើងជួនកាលអ្នកនោះក៏ត្រូវគេបោកប្រាស់ដែរហើយក៏នាំយើងឲ្យចូលទៅក្នុងអន្តៈជាមួយគេទាំងអស់គ្នាអញ្ចឹងហើយអាអ្នកដែលនៅដែលរស់ស៊ីបោកប្រាស់នៅអាមេរិកកាំងនឹងជាប់គុកទាំងប្តីទាំងប្រពន្ធអាប្តីជាប់គុក25ឆ្នាំអាប្រពន្ធជាប់គុក20ឆ្នាំឥឡូវហ្នឹងបែបចេញមកវិញអស់ហើយយូរហើយរឿងនេះអញ្ចឹងហើយអាវិធីបោកប្រាស់អារបៀបផារ៉ាមីតហ្នឹងវារំសាយពីសហរដ្ឋអាមេរិកទៅឥឡូវអាវិធីបោកប្រាស់ហ្នឹងធ្លាក់ទៅដល់ស្រុកខ្មែរ4 10ឆ្នាំចុងក្រោយនេះមិនអាខ្លាខ្លាដែលអស់លុយហ្នឹងឯងចេញមកខំមិនខ្លះមើលអាខ្លាខ្លាអស់ហ្នឹងអ្នកខ្លាមកហ៊ុនដល់បានចំណេញដាក់ឡើង5ហ៊ុនឡើងរបូតខោឡើងក្រច្រើនគ្នាប៉ុន្តែពួកហ្នឹងវាសង្ងំឈឹងមិនអស់ហ៊ាននិយាយខ្មាស់គេ
ហើយអ្នកខ្លះអាកាល2006អាផ្ទះឡើងថ្លៃយកផ្ទះ refinance យកលុយយកទៅទិញអាហ៊ុននឹងខាតបាស់ដៃបាស់ជើងឡើងខ្មាស់គេអត់ហ៊ាននិយាយចឹងហើយបានថាការបោកប្រាស់យើងចាញ់បោកគេដោយសារមិត្តភក្តិអ្នកដែលស្គាល់យើងចិត្តដិតព្រោះអីយើងនឹកឃើញណោគេមិត្តភក្តិយើងស្គាល់គ្នាចិត្តដិតគេមិនបោកប្រាស់យើងគេមិនស៊ីខ្សែលើរបស់យើងប៉ុន្តែនេះជាការរកស៊ីរបស់គេបើកាលណាគេមិនហៅយើងអ្នកស្គាល់ចិត្តដិតមានអ្នកណាទៅទិញមានអ្នកណាទៅយកហ៊ុនជាមួយគេប៉ុន្តែខ្មែរយើងដូចឆាប់ភ្លេចហ្នឹងរីមានរឿងបោកប្រាស់ធំក៏ក្រឹកក៏ក្រែងយ៉ាងយូរ5 6ខែមួយឆ្នាំហ្នឹងភ្លេចអាអ្នកផ្សេងដើររបៀបបោកប្រាស់អញ្ចឹងទៀតនាំគ្នាចូលទៅទៀតក៏ទៅខ្មែរយើងឆាប់ភ្លេចអូខ្ញុំនិយាយយូរហើយបងប្អូនកន្លះម៉ោងbetween 2 and 5 is pretty much preschool, pre-kindergarten, kindergarten. Between 5 and 10 is pretty much your elementary school. Between 10 and 14, that's your middle school. 14 and 18, that's your high school. 18 and 22, that's your college. Again, these are typical examples of ages in the US. So what happens is, you're going to have a different relationship depending on which section or which bucket of ages you're in. So we're going to have age, but we also have this elementary school age relationship. We're going to have age relationship for middle schoolers. And these are actually interaction terms. We're going to have age relationship for high schoolers. Finally, the age relationship for college students. And again, these are interaction terms, which allow for different slopes for age. And then the other thing we need is these indicators, which will allow for different intercepts. So, what does this look like? So, we're going to look at our pre-section. Our pre-section will map to this section right here. It actually turned out to be a flat line. Let's look at that. And then we move on to elementary. We're going to slope like that. We're going to move on to middle school. We're going to slope like that. We're going to move on to high school. We're going to steep slope like that. And then when you move on to college, you're actually going to get a down slope. So again, the idea of slope regression is the relationship, i.e. slope, varies depending on different sections of our experiment, in this case age. So we have one spline, one section of relationship, which is quite flat. So this is the preschool section, where there's no increase depending on age. And then when you enter elementary school, there's a nice moderate increase in our study, depending on increased age. In middle school, maybe a moderate relationship as well. When you enter high school, there's a huge spike. As you increase your high school age, number of hour study actually increases much sharper than before. And then finally, when you get to college, it actually has a negative relationship because of the junior and senior classes that are a bit more blunt, including picking classes you like, versus other years like the linked requirements, which makes it harder, makes you study more. So in this section, we actually have a negative relationship. And that is slope regression.
នេះគឺជាក្បួនយុទ្ធវិធីរបស់កូនខ្ញុំដែលគាត់ប្រើក្នុងការងាររបស់គាត់ហើយគាត់ក៏បានធ្វើជាវីដេអូឃ្លីបនេះដើម្បីចែកចាយដល់អ្នកដទៃដែលមានការខ្វះខាតគាត់ពន្យល់គេហើយក៏មានសរសេរដូច្នេះម្នាក់ៗដែលបានមើលវីដេអូរបស់គាត់គឺតែងតែកោតសរសើររបស់គាត់ដែលបានពន្យល់ច្បាស់លាស់ប៉ុន្តែខ្ញុំអត់យកសំឡេងរបស់គាត់ទេខ្លាចជាប់ copyright ព្រោះអីបើកាលណាខ្ញុំចង់យកទាំងសំឡេងរបស់គាត់តខ្ញុំសួរគាត់មុនសិនចឹងហើយបានខ្ញុំគ្រាន់តែបង្ហាញអំពីនីតិវិធីរបស់គាត់របៀបគាត់បង្រៀនគេណាការលើកមុនដែលខ្ញុំថាគាត់ mentor ក្នុងមួយឆ្នាំហ្នឹងគាត់ mentor ពួក data scientist ក្នុងមួយឆ្នាំហ្នឹងdata scientist ដែលគាត់ mentor ហ្នឹងឡើងទៅជា senior data scientist ដោយគាត់ដែរដូច្នេះចំណេះដឹងដែលគាត់ចេះទាំងប៉ុន្មានគាត់ mentor គេយ៉ាងច្បាស់លាស់ចឹងហើយបានពួកអ្នកទាំងនោះក្នុងមួយឆ្នាំឡើងទៅជា senior data scientist ដោយគាត់ដែរនេះគឺជាអ្នក comment របស់គាត់អ្នកដែលមើលឃ្លីបរបស់គាត់ហ្នឹងគេបាន comment អរគុណរបស់គាត់ច្រើនបងប្អូនមើលអាដំណាំខ្ញុំទៅហើយខ្ញុំនិយាយរឿងផ្សេងដល់ខ្ញុំមើលអាវីដេអូកូនរបស់ខ្ញុំយូរយូរទៅដូចជាគ្រូទាយដែរប៉ុន្តែគ្រូទាយសម័យនេះនឹងគ្រូដែលរាសាញ់ទីសម័យថ្មីនេះនិងគ្រូទាយសម័យដើមគិតទៅវាផាក់ផែលគ្នាអាក្បួនគុណគូលេខអតៈអីគ្រាន់តែចំណន់ដើមគេទាយជោគវាសនាមនុស្សអីចឹងប៉ុន្តែដែលរាសាញ់ទីសម័យនេះគេវិភាគគេមានក្បួនគេរៀបចំដោះស្រាយបញ្ហានឹងថាតើអាបញ្ហាទាំងអស់ហ្នឹងសម្រាប់ក្រុមហ៊ុនចំនួនធំធំវាមានបញ្ហាដោយសារអីហេតុអ្វីបានក្រុមហ៊ុនហ្នឹងរកវាមិនបានវាមិនចំណេញដូច្នេះគេសិក្សាស្រាវជ្រាវហើយគេមានវិធីដោះស្រាយរបស់គេអញ្ចឹងហើយបាននៅសហរដ្ឋអាមេរិកប្រទេសឥណ្ឌាប្រទេសចិនប្រទេសជឿនលឿនធំធំគេតែងតែជួល data scientist ដើម្បីវិភាគហើយនឹងដាក់ក្បួនយុទ្ធសាស្ត្រដើម្បីដណ្ដើមទីផ្សារចំនួននៅក្នុងពិភពលោកដូចនៅប្រទេសខ្មែរយើងខ្ញុំជឿជាក់ថាក្រុមហ៊ុនខ្មែរដែលថារ៉ូស៊ីមានតែសារលក់លេលក់អីដោយថាគាត់រកបានត្រឹមកម្រិតនៅក្នុងស្រុកខ្មែរបើឲ្យចេញមកជាអន្តរជាតិដូចទៅមិនតាន់រួចឯង
ហើយរបៀបនៅសហរដ្ឋអាមេរិកនេះក្រុមហ៊ុនធំធំនីមួយនីមួយគេតែងតែត្រូវការ data scientist ដើម្បីមកវិភាគនិងរៀបចំយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនគេដើម្បីវាយលុកចូលក្នុងទីផ្សារទីផ្សារក្នុងស្រុកទីផ្សារក្រៅស្រុកគឺគេថាវាឆ្លៅអាមេរិកកាំងសម្រាប់ក្រុមហ៊ុនធំធំគេថា you cannot afford not to have data scientists to grow your business បានន័យថាក្រុមហ៊ុនអ្នកឯងគេថាមិនអាចអត់មានអ្នកវិភាគតិន្នន័យបានទេបើកាលណាចង់មានការប្រកួតប្រជែងឲ្យឈ្នះគេព្រោះអីពួក data scientist ហ្នឹងគេសិក្សាគេស្រាវជ្រាវអំពីតិន្នន័យនិយាយចំទៅខាង data scientist បើយើងចង់ទៅវិភាគខាង medical ក៏បានចង់ទៅខាង economic ក៏បានចង់ទៅខាងយោធាក៏បានតកាណាគេចេះមកមុខច្បាស់លាស់ហើយគេទៅធ្វើអីមកមុខទៀតគឺប្រើតរយៈពេលខ្លីគេនឹងអាចរៀបចំក្បួនបានដូចរបៀបរៀបចំក្បួនយុទ្ធសាស្ត្រសង្គ្រាមក៏គេប្រើ data scientist នឹងដែរប៉ុន្តែក្រនដូចថាប្រទេសធំធំគេមិននិយាយព្រោះគេនិយាយថាអ្នកវិភាគកម្លាំងយោធារៀបចំតបអញ្ចឹងហើយបានអាមេរិកកាំងកាលណាចេញទៅច្បាំងប្រទេសណាមួយមួយអត់ចាញ់ទេព្រោះអីគេមានអ្នកវិភាគតិន្នន័យអំពីឧបករណ៍យោធារបស់ខ្លួនឯងរបស់ប្រជាមិត្តកម្លាំងបច្ចាមិត្តមានប្រមាណកម្លាំងរបស់យើងមានប្រមាណហើយយើងត្រូវប្រើយុទ្ធវិធីឬមួយក្រៅប្រើគ្រឿងសម្ភារៈអ្វីខ្លះហើយចំណុចខ្លាំងចំណុចខ្សោយរបស់សត្រូវនៅកន្លែងណាចំណុចខ្លាំងចំណុចខ្សោយរបស់យើងនៅកន្លែងណាដល់មើលយូរទៅបានអូបានយើងដឹងខ្លះខ្លះតាមពិតខ្ញុំពីមុនក៏ល្ងិតល្ងងដែរគ្មានដឹងខ្យល់គ្មានដឹងម៉ងទីតុយទេប៉ុន្តែខ្ញុំចេះតែតាមដានសកម្មភាពកូនរបស់ខ្ញុំទៅបើខ្ញុំចេះដឹងចិត្តអូនដែលបានតាមដានខ្សែវីដេអូរបស់ខ្ញុំទោះបីនៅក្នុង YouTube នេះក្នុង Facebook នេះបើបងប្អូនចូលចិត្តបងប្អូនអាច Like Subscribe និង Share បាន